ấy cho người ta ăn ba cái lươn thì nên người tôi có ba khay khỏi mà vậy ba ngày chán ba khay khỏi ba khay khỏi ủa thì hó ủa thì hó cái ba khay khỏi trong hai ngày sao sao mà sao sao ngày khay khỏi á mày chụp nhà lươn rồi đi nồi này ba ta cảm ngon cùng một chồng ba ណែប្រាប់ហើយមានមកធ្វើមុខគេអាណត់ទេណាថាជឿដំណឹងល្អមួយប្រាប់ដំណឹងល្អមួយដំណឹងល្អបើសិនថ្ងៃនឹងបើកលុយងឿស្អែកខេអស៊ីអើអានោះល្អសម្រាប់ឯងមិនចុះអីចាំតែថ្ងៃគេមកថ្ងៃគេអើថ្ងៃចាំថ្ងៃគេមិនទៅច្រឡំថ្ងៃហ្នឹងថ្ងៃចាន់ម៉ែណាញ៉មមិនញ៉ាំថ្ងៃចាន់អើយខ្ញុំញ៉ៃញ៉ៃញ៉ៃលេបឡប់ម៉េចញ៉ុំវិញមិនចង់ទៅកំពង់សោមគេមែនអត់ទេកំដឿនកំពង់សោមនឹងមួយអត់ចង់ចង់បងលើនិយាយតាមតើតែបើតាមបើថាទៅលេងយីរុំតំបន់ភ្នំខ្ញុំចង់ទៅតករីរុំណាផាតធ្វើម៉ាឯងព្រោះទៅរីរុំទៅអត់ទេជីម៉ូតូទៅជួយហាត់ហ្នឹងប៉ាបើជីម៉ូតូទៅប្រហែលនេះជីតាមទៅហ្នឹងជិះកង់ជីសិនមកចឹងជីជិះកង់ជីសិនមកអូក៏ទៅអាចារ្យនោះថោកមែនតើលួចកង់បោះទេហឹមហើយចៅឲ្យថោកស្រាប់ឯតើលេងលេងលួចកង់បរទេសគ្នាជិះជិត10ប្រទេសជិះមកហ្នឹងក៏ជិត10ឆ្នាំហើយញ៉ាំមើលបងមានខុសសន្តិភាពទឹកមិនតែមិនតស្មានណាហើយរកឃើញអត់អត់ឃើញឥឡូវកំពុងអំពីឥណ្ឌាគេបងជិះទៅវៀតណាមទៀតហ៎ថាបើសិនជាឃើញកង់នៅវិញគេទៅវៀតណាមតែបងមិនឃើញគេទៅស្រុកគេវិញគេអណត្តិគេស្រឡាញ់កង់ណាកង់ហ្នឹងវាមិនថ្លៃប្រហែលតែនៅឃើញថាអនុស្សាវរីយ៍របស់គេជិត1ឆ្នាំដែរ